មុខរបរតម្បាញក្រមារបស់ជនជាតិភាគតិចភូណងអាចរកចំណូលបាននិងកំពុងមានទីផ្សារសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000មុខរបរតម្បាញក្រមារបស់ជនជាតិភាគតិចភូណងអាចរកចំណូលសម្រាប់ដោះស្រាយជីវភាពគ្រួសារបានហើយកំពុងតែមានទីផ្សារនេះបើតាមការបញ្ជាក់របស់លោកស្រីច្រាអៀដែលប្រកបរបរតម្បាញស្ថិតនៅក្នុងភូមិពូតាំងសង្កាត់រមណីយ៍ក្រុងសានមនោរម្យខេត្តមណ្ឌលគិរីលោកស្រីច្រាអៀជាប្រធានក្រុមតម្បាញក្រមាស្ថិតនៅទីតាំងខាងលើបានឲ្យដឹងថាមុខរបរការត្បាញក្រមារបស់សហគមន៍អ្នកស្រីបានចាប់ដំណើរការតាំងពីខែឧសភាឆ្នាំ2023មកការតម្បាញក្រមាគិតចាប់ពីខែមករាមកដល់ពេលនេះក្រុមសហគមន៍របស់អ្នកស្រីត្បាញក្រមាបានជាង300ក្រមាដែលគិតជាទឹកប្រាក់បាន360,000រៀលសម្រាប់យកមកផ្គត់ផ្គង់ក្នុងគ្រួសារនីមួយៗលោកស្រីបញ្ជាក់ថាប្រាក់ចំណូលបានមកពីការត្បាញក្រមាបានចូលរួមកាត់បន្ថយការចំណាយក្នុងជីវភាពហើយអាចដោះស្រាយឲ្យកូនទៅរៀនបានការងារត្បាញនេះជួយឲ្យពួកយើងខ្ញុំជាស្រីស្រីហើយមានកូនតូចៗមិនអាចទៅធ្វើការឆ្ងាយទេអាចជួយរកប្រាក់សម្រាប់គ្រប់គងគ្រួសារបានអ្នកស្រីច្រាអៀបានឲ្យដឹងទៀតថាក្រុមស្ត្រីដែលត្បាញក្រមានៅក្នុងសហគមន៍ត្រូវបានបណ្ដុះបណ្ដាលជំនាញពីគ្រូមកពីខេត្តតាកែវហើយការត្បាញនេះបានធ្វើតាមស្តង់ដារត្រឹមត្រូវដោយមានសមាជិក15នាក់បានកំពុងតែធ្វើការត្បាញនៅតាមផ្ទះការចាប់យកមុខរបរត្បាញនេះត្រូវបានអ្នកស្រីច្រាអៀថាជាការងារមួយដែលជួយសម្រាលការចាយវាយដែលជាបន្ទុករបស់ប្តីជាអ្នកចេញទៅក្រៅដើម្បីរកប្រាក់បានមួយចំនួនផងដែរអ្នកស្រីបញ្ជាក់ថានៅពេលមានការត្បាញនេះដែលខុសពីមុនគឺស្រីស្រីកាលពីមុនគាត់ទៅធ្វើស្រែចម្ការនិងមើលកូនតែពេលនេះគាត់មានការងារធ្វើគឺត្បាញផងអាចធ្វើការមើលកូននៅផ្ទះបានយើងខ្ញុំខ្លះមានកូនតូចៗមិនអាចទៅធ្វើការនៅក្រៅឆ្ងាយបានទេអ្នកស្រីបានលើកឡើងទៀតថានៅពេលដែលមានមុខរបរត្បាញនេះនៅផ្ទះធ្វើឲ្យគាត់បានជួយទប់នឹងការដោះស្រាយជីវភាពបានក្នុងនោះដូចជាការទិញម្ហូបឲ្យកូនទៅរៀននិងទិញសម្ភារៈមួយចំនួនទៀតបើតាមការបញ្ជាក់របស់អ្នកស្រីច្រាអៀបានឲ្យដឹងទៀតថាការត្បាញក្រមានេះត្រូវបានធ្វើការណែនាំប្រាប់ពីគ្រូបណ្ដុះបណ្ដាលដោយក្រមាខ្លះមានបណ្ដោយ 1.8 ម៉ែត្រនិងទទឹង80សង់ទីម៉ែត្រនិងក្រមាខ្លះទៀតក៏មានទំហំខុសគ្នាផងដែរអ្នកស្រីបានឲ្យដឹងទៀតថាក្រមាមានគ្រូទៅខេត្តតាកែវធ្វើការបង្ហាត់បង្រៀនហើយពេលនេះទីផ្សារក្រមាមានភាពល្អប្រសើរយ៉ាងណាក្តីអ្នកស្រីក៏បានអំពាវនាវដល់អតិថិជនបន្តជួយទិញក្រមាដែលជាស្នាដៃរបស់បងប្អូនជនជាតិភាគតិចជាបន្តទៀតក្នុងឱកាសនោះដែរអ្នកស្រីក៏បានឲ្យដឹងថាក្រមារបស់បងប្អូនជនជាតិភាគតិចនេះមានអត្ថប្រយោជន៍ច្រើនផងដែរពាក្យថាក្រមាក៏ត្រូវបានជនជាតិហៅថាក្រមាផងដែរហើយពាក្យនេះមានតាំងពីដូនតាមកម្ល៉េះអ្នកស្រីក៏បានឲ្យដឹងបន្តទៀតថាតម្បាញក្រមាបានចំណាយពេលវេលាខុសគ្នាដោយក្រមាខ្លះចំនួនពេលមួយសប្តាហ៍និងក្រមាខ្លះចំណាយពេល3ថ្ងៃការត្បាញនេះត្រូវប្រើឧបករណ៍ខុសគ្នាផងដែរក្រមាខ្លះមានទំហំធំនិងក្រមាខ្លះមានទំហំតូចបើតាមការដឹងពីអ្នកស្រីដែលជាជនជាតិពូណងពីកំណើតនៅភូមិខាងលើនេះថាវត្ថុធាតុដើមសរសៃអំបោះដែលយកមកត្បាញក្រមាសម្រាប់យកទៅលក់គឺទិញពីទីផ្សារម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក